ផ្ទៃពោះការប្រើក្រែមសៅនិងប្រើផលិតផលមួយចំនួនអាចប៉ះពាល់ដល់កូនក្នុងផ្ទៃបានដូច្នេះគួរជៀសវាងប្រើផលិតផលទាំងនេះ 1. ផលិតផលធ្វើឲ្យធ្មេញសពែអុកស៊ីតគឺជាសារធាតុផ្សំក្នុងផលិតផលធ្វើឲ្យធ្មេញសដែលមានសុវត្ថិភាពសម្រាប់មនុស្សពេញវ័យបើទោះជាលេបវាចូលក៏ដោយប៉ុន្តែសារធាតុមួយនេះអាចប៉ះពាល់ដល់កូនក្នុងផ្ទៃបានជំនួសឲ្យការប្រើផលិតផលធ្វើឲ្យធ្មេញសយកល្អស្ត្រីមានផ្ទៃពោះគួរតែប្រើថ្នាំដុសធ្មេញជួយឲ្យធ្មេញសហើយឧស្សាហ៍ទៅពេទ្យសម្អាតវិញ 2. ថ្នាំបាញ់សក់និងថ្នាំក្រចកសារធាតុតាឡាតរកឃើញនៅក្នុងស្ប្រៃបាញ់សក់និងថ្នាំក្រចកវាអាចមានហានិភ័យធ្វើឲ្យកូនក្នុងផ្ទៃលូតលាស់មិនគ្រប់លក្ខណៈដើម្បីសុវត្ថិភាពគួរប្រើផលិតផលគ្មានសារធាតុតាឡាតឬអាចប្រើជាហួយលាបសក់ជំនួសវិញ 3. ក្រែមលាបមាត់សារធាតុសំណល់ត្រូវគេប្រទះឃើញក្នុងក្រែមលាបមាត់ដើម្បីជួយរក្សាពណ៌បានយូរចិត្ត 61% នៃក្រែមល្បីៗសុទ្ធតែផ្សំពីសារធាតុនេះទាំងអស់ដើម្បីសុវត្ថិភាពគួរប្រើផលិតផលដែលគ្មានជាតិសំណល់និងពិគ្រោះជាមួយគ្រូពេទ្យជាមុនសិន 4. លេលាបស្បែកលេការពារកម្ដៅថ្ងៃក្រែមបំបាត់ជ្រួញនិងក្រែមមួយចំនួនទៀតសុទ្ធតែផ្ទុកសារធាតុដែលប៉ះពាល់ដល់ទារកក្នុងផ្ទៃទាំងអស់ 5. ថ្នាំចាក់បំបាត់ជ្រួញមុនពេលកូនកើតមកគួរផ្អាកការសម្ផស្សសិនទៅព្រោះការចាក់ថ្នាំនេះបង្កគ្រោះថ្នាក់ខ្លាំងណាស់6. ថ្នាំលាបសក់គ្រូពេទ្យមួយចំនួនបានផ្ដល់យោបល់ថាស្ត្រីមានផ្ទៃពោះគួរនឹងឲ្យឆ្ងាយពីថ្នាំលាបសក់ដោយសារសារធាតុគីមីក្នុងផលិតផលទាំងនេះអាចជ្រាបចូលតាមស្បែកម្ដាយបានហើយភាគច្រើនជាសារធាតុពុលបន្ទាប់ពីពិនិត្យឃើញមានផ្ទៃពោះហើយវិធីប្រសើរបំផុតគួរពិភាក្សាជាមួយគ្រូពេទ្យឬយកល្អកុំប្រើតែម្ដង